ปทอนั่งจุยเอายืงสราลจังใครถัดทอมรัตนะปทอจิตีปึงตีระลึกแมนเยอะปไตรไปดอกมาไปใช่นะโยมคือทำเมียนในขนมจัดปทอนั่งเพื่อเอาจัดนั่งเพื่อจัดนั่งหมายใจโยมแต่เจสงบกัดเลี้ยสราลให้นั่งไอ้แต่ถ้าปทอจิตีปึงตีระลึกนั่งถองนั่งได้ถ้าโอ้เมียนปทอนองคล้วนด้วยเหียงสบายด้วยเหียงรู้เรียอย่างยิ้มอัดเสือมกสมัยอัดเสือปะบะจัดเดย์ปะโถนั่งล้อทองหนึ่งปะแก่ทองหนึ่งโยมมันแนวนู้นมาจูบทำไมโยมป้องป้องส้มตักสวยตักที่มองตอนนั้นคณะสตับโทรป้องหัวไงดูทันตะเจ้ากดเกิดจมือสเตรเฮาหอยดอหกถน้ำเฉินหอยดอหอยกดท่าถน้ำจุยบานมาจมนุนปีขังแขวปนดอกท้อก็ทัดท้อจุยปีขังขนงได้ไว้เนี้ยสราวสบายแต่เจ้าธรรมทังโยมไอ้สดับท้อแต่เจ้าจัดได้จำบัญญัติตึกนั่งเรื่อยถ้าสดับนี่เต้อะต้องประกายยังตึกนี่แหละยังเชี่ยตีปึงเชี่ยตีระลึกเชี่ยสารณะระบายยังตื่นนามอันไหนก็สบายจัดนั่งเมียนไอ้ขนงคล้วนเนี่ยโยมเมนทอนะนึกดอลปุ๊บปุ๊บเทียนุสแต่โอ้ยเมนนึกมาดอลทวายกุมบ้องสมถึงฉนอดมวยมาบ้องเมนจังไงคือถ้าทวายกุมบ้องทวายกุมไอ้เงี้ยทวายกุมไอ้เงี้ยถ้าโอ้ยอปกุลบ้องนะได้บ้องบานตรัสดังให้ปรับปีวิธีทั่วไอ้ชมกันนะบานสราลปิดตกทวายกุมต้องทวายกุมไอ้โยนทวายกุมไอ้ทวายกุมอปกุลเน่ทวายกุมท่าอุ้ยกูอ่อยเชียร์ทลาอปกุลปองนะอันนั้นบานไอ้บานไอ้บานบอลนะบอลปิงบอลโบมันโอ้ยเถื่อสักชนาวเถื่อชนาวมวยมอปองจำฟื้นในมวยนู้นมวยนั้นมันปากไก่อันนั้นเราทวายกุมปะโทนั่นก็ท่าดังกุลท่าอู้ปะโทนั่นแต่เจ้าปะโทนั่นละอปะโทนั่นทู่ไอ้ขยมบานทู่สบายปิดตกฝ่ายกลุ่มนั่งจังไงโยมะอันนั่งบานบอลปิ้งบ่โบมองอัดเมียนจังบานไอ้ปีเปรย์ไอ้สมกูนมวยไอ้อัดเลยฝ่ายกลุ่มเบอร์สองก่อนจังปองบานเรียนโซดให้จุยดักนอมยืนอย่างนั้นนะอันนั่งขนมจัดนั่งเว็บบานปูปิ้งอันนั่งประท้อจิตที่ประพุทธประท้อเบอร์สองไตรสารณะกลุ่มจิตที่ปึงตีหลักนั่งยืนเมียนปัญญาบานยืนเกิดจังบานนะโยมะจังสบายจัดนะมันบานปปุตเอาเลยชนาวมวยก็ยังสบายจัดได้ยังเรียนแล็บบังดอกขัดสำอาดสันดานจัดยังนั่งบานสะอาดบริสุทธิ์รื้อรื้อเต้ยังก็บานสกเชิญได้สู้ถ้าปปุตเมียนหืองมันรอการล้างขนมจีวรบ่ปปุตได้เมียนเนี้ยเมียนตาปองเปย์มวยน้องยังกระทำเปียสารเลือดหรือมาเบกิจีกิจีเปรียเมียนมาสนับไปเรื่องนั้นเห็นเดียวยังไงเนียงเมียกันที่ยีน้องกุจีตามมุ้ยชั่วอากาศกะเปรียมน้องเนี่ยจุ่มเนียงคางจีโดยลุกต่างง่อยกวาดจุ่มเนียงคางกำนาบจังอ่ะกวาดน้องจุ่มเนียงคางแตงกำนาบจีเปรียชั่วอากาศเปรียมมอจีแบบพุทธปรามรอยบอดจีมอคุยจีโยบ่อยบังบุงกติสนาจังจีวับจังตึ๊บแผ่มหอยวิมอมจับแผ่มหอยบอสอ่อคอยเนี่ยโยสอ่อก็บานพระพุทธามาจะจับไว้เตรียมจับไว้ฮอตได้แล้วถ้ากดยัยมาดองบานนั่นไงยัยมาดองฮอตได้บานพระพุทธาเตรียมไอ้ทรมมีนพิวมาเลงเตะได้การจังทำมีนนะบังขวายพิวมาเลี้ยงกอดเป็นหมกเหม็นหมอดได้นะโยมะบอกสูตรถ้าเจ้าเบอร์พิวมาเลี้ยงเตะจังยังเธอไม่เจอมาจับเตะแต่เด้ยังเรียบบายเรียบตักตะตูพิวได้นะโยมนะบอกสูตรถ้าเจ้าเบอร์พิวนั่งหอบบายหอยสูตรถ้าบายตักแต่ตาหิบหอยนั่งบานตะเลือบินาเวงบานตะเลือบินาเวงยันโยมแต่เด้บายเป๊ะเบอร์พิวหอบหอยบายนั่งจับเตะเวงได้นะยังมาบอกท่านนั่งง่ายเปรียมปีจีต่างอ่อนนั่งตัดทักกุดใจได้เจอเยอะแต่เว้นจ้าทักกุดอาตัดดูเล่จงกดเพย์มองอู้ดูทัดมอจีดำใบไอ้เงี้ยโยมมอจีดำจีดำใบไอ้เปรียไอ้เปรียขังดอกเปรียมันขังเวียบไปนาเว้นหยาบคนดูเงี้ยโยมละอู้ดับพอดียังงั้นดอกละอู้ดำใบเถื่อนโยมยัง
ឥឡូវវាបាក់ពីណាវិញញោមហ្នឹងគឺហើយខឹងគេអត់តហ្នឹងបើពុទ្ធលោកឧបមាអ្នកបជេរគ្នាទៅវិញទៅមកពីអ្នកហ្នឹងស្មើនឹងបាច់ភ្លើងដាក់គ្នាធូឯងបាបហ្នឹងប្រហែលគ្នាបើជេរទៅជេរមកជេរទៅជេរមកប៉ិនបើជេរគេហើយគេអត់ជេរតវិញហើយគេញឹមគេមានខន្តីហ្នឹងណាអូអាហ្នឹងបាន double បាបវិញញោមអត់បាបក្រេអាហ្នឹងស្មើនឹងបាច់អង្កាមអីគេញាតិញោមបជ្រះខ្យល់បានមកពីណាវិញបានមកលើយើងវិញអញ្ចឹងបានក្នុងជីវិតហ្នឹងតលមានការអត់ធន់ក្នុងរឿងរ៉ាវដែលកើតឡើងហ្នឹងឥឡូវថ្មបន្តិចទៀតថ្មនឹងបានមានញាតិញោមមានសំណួរអីសួរយ៉ាងណាណាញោមណាហើយអរគុណណាព្រះអង្គគ្រូបានមួនមកអង្គុយស្ដាប់គង់ស្ដាប់ហ្នឹងមិនចង់ហ៊ានទេទេមិនចង់ចាញ់ទេតែក្នុងជីវិតហ្នឹងវាមានពេលខ្លះបានដូចចិត្តវាមានពេលខ្លះមិនអញ្ចឹងញោមមិនបានដែរវាមានពេលខ្លះរស់ស៊ីចំណេញវាមានពេលខ្លះរស់ស៊ីខាតវាមានពេលខ្លះគេសរសើរវាមានពេលខ្លះគេបង្អាប់គេនន្ទាសូម្បីតែយើងខំធ្វើល្អចង់ងាប់ហើយហ្នឹងក៏នៅតែមានអ្នកនន្ទារកកន្លែងនន្ទាតលឃើញអូយមិនបានទេយើងប្រឹងថាអញខំធ្វើចង់ងាប់ហ្មងមកនន្ទាអញទៀតយើងទៅខាត់គេបានហ្នឹងញាតិញោមអត់បានទេវាមានពេលជួបវាមានពេលព្រាត់បើដូចជាមួយថ្ងៃអញ្ចឹងវាមានពេលថ្ងៃវាមានពេលអីគេញាតិញោមវាមានពេលយប់វាមានអីទៀតនេះវាមានលៀបវាមានអត់លៀបមកវិញអញ្ចឹងថ្មហើយក្នុងជីវិតយើងនឹងមនុស្សម្នាក់ចង់បានអីញាតិញោមចង់បានអីចង់បានសុខប៉ុន្តែសួរតែជីវិតនឹងវាបានសុខលហូតទេអត់ទេអញ្ចឹងបានដែលមនុស្សកើតទុក្ខខ្លាំងហ្នឹងដឹងកើតទុក្ខដោយសារអីញាតិញោមកើតទុក្ខខ្លាំងហ្នឹងកើតទុក្ខដោយសារចង់ឲ្យស្អីស្អីបានដូចចិត្តយើងប្រាថ្នាកូនត្រូវតែធ្វើល្អដូចអញចង់ប្តីត្រូវតែល្អដូចអញគិតមុខរបរត្រូវតែចំណេញរហូតគេត្រូវតែធ្វើតាមអញសួរថាបានអញ្ចឹងបានរហូតទេញាតិញោមអត់ទេបានសក់ស្កើអញ្ចឹងដូចឧទាហរណ៍ថាក្មេងដែលវារៀនអាមាអាសាលើឧទាហរណ៍ហ្នឹងក្មេងដែលវារៀនបាក់ឌុបអញ្ចឹងវាប្រឹងរៀនតាំងពីដើមឆ្នាំទៅវាចេះប្រកបវិជ្ជាមុខវិជ្ជាលំហាត់អីវាប្រកែដល់ពេលវាទៅប្រឡងវាភ័យអត់បើវាចេះអញ្ចឹងញាតិញោមភ័យហ៎វាអត់ភ័យហេតុអីបានវាអត់ភ័យពីព្រោះវាមានចំណេះវាចេះហើយយ៉ាងណាក្នុងជីវិតហ្នឹងតើលមានចំណេះជីវិតនឹងមួយឬក៏មាននិយាយមួយទៀតថាមានអីគេញាតិញោមមានប្រាជ្ញាហ្នឹងដូចពេលយើងល្ងាចម៉ោង6 7នៅស្រុកខ្មែរវារៀងប្រលប់ហ្មងមែនទេញាតិញោមណាឲ្យដូចថាបើយើងឃើញកណាត់ខ្សែគោមកកណាត់រៀងកេងកាញ់ចេះយើងមើលប្រលប់ទៅយើងឃើញដូចអីគេញាតិញោមដូចពស់ចឹងយើងខ្លាចហ៎យើងខ្លាចប៉ុន្តែដល់ពេលយើងបើកងតាក់ភ្លើងពុបទៅយើងឃើញអីគេគឺខ្សែយើងមានខ្លាចទៀតអត់អត់ខ្លាចទេអូខ្សែគោសោះមានអីត្រូវខ្លាចបានយើងក៏យើងត្រូវរៀនបើកងតាក់ជីវិតភ្លើងក្នុងបញ្ញាក្នុងជីវិតរបស់យើងថាជីវិតហ្នឹងវាមានពេលខ្លះបានល្អវាមានអីគេញាតិញោមវាមានពេលខ្លះមិនល្អហើយភិកច្រើនអាត្មាជួបហ្នឹងអ្នកខ្លះហ្នឹងចេះតែប្រៀបធៀបថាហេតុអីបានជាជីវិតអញហ្នឹងជួបរឿងច្រើនជាងគេម៉េះណាហើយអាត្មាថាមានញោមណាជួបរឿងដូចគ្នាញាតិញោមមានទេអត់ទេមនុស្ស7កោតកលាស់អ្នកលើផែនដីជួបរឿងខុសគ្នាទាំងអស់ហើយមិនបានជួបខុសគ្នាអញ្ចឹងញាតិញោមសំពីបនសំពីបាបមកផ្សេងគ្នាហើយយើងទៅប្រៀបគ្នាមិនបានញាតិញោមណាហ្នឹងហើយគេសំបនច្រើនគេជួបរស់ស៊ីមានបានអញ្ចឹងទៅចូលកសាងវត្តអស់លុយបានលុយច្រើនញោមមកបាសាក់អញ្ជើញមកចូលរួមកលឺកសាងខ្លោងទ្វារបាទអស់ច្រើនអញ្ចឹងទៅគាត់មានបុណ្យច្រើនណាញោមណាដល់ថ្ងៃចូលរួមទៅវត្តអាត្មានោះចូលរួមសង្ឃពាធនោះក៏បានថ្ងៃមុនបាន5,000ណាសម្រាប់ជួយព្យាបាលប្រសង្ឃពាធនៅវត្តហ្នឹងទៅហើយនឹងយាយតាអញ្ចឹងហើយអញ្ចឹងយើងមានបញ្ញាក្នុងជីវិតអញ្ចឹងបើទោះជារឿងល្អមកក៏យើងទទួលយកបានញញឹមទទួលទៅបើរឿងមិនល្អឡើងកើតឡើងមិនអីញោមអ
អត់ទទួលអូហើយឲ្យពីណាទទួលវិញអញ្ចឹងញាតិញោមបើរឿងយើងខាត់រឿងមិនល្អបានណាញាតិញោមខាត់បានណាលោកធម៌នឹងខាត់មិនបានណាអញ្ចឹងប្រឹងដោះស្រាយណាញាតិញោមណាហើយដោះបានប៉ុណ្ណាក៏ព្រមតាមសមត្ថភាពដែលយើងអាចដោះបានកុំឲ្យដេកមួម៉ៅមិនខ្វាញ់ជួយវាមិនបានបណ្ដៅកូននឹងវាមិនបានដល់ពេលមួម៉ៅទៅវាពិបាកចិត្តពីណាញាតិញោមបាក់ចិត្តយើងវិញហ្នឹងហើយអនុមោទនាហ្នឹងហើយធម្មកថាប៉ុណ្្នឹងចាញាតិញោមណាញោមចាដាក់កំណត់ថាម៉ោង8ឲ្យចប់បើលើមានសំណួរអីទេញាតិញោមមែនទេអូមើលតែចេះអស់លីញាមែនយល់ញាតិញោមអាញាតិញោមមានសំណួរអីទេ stress មិញណាហើយមើលញាតិញោមគិតតិចមើលមានសំណួរអីហ៎បើអាត្មាឆ្លើយមិនចេញប្រគេនព្រះអង្គគ្រូអត់មានទេញាតិញោមអ្ហ៎កណាចង់សួរមីក្រូហ្វូនមានដែរមិញអាត្មាព្យាយាមឆ្លើយតាមសមត្ថភាពដែលមានចុះបាទថាស្វាមីកណានេះក៏បានចែកថាអាកណាខំព្យាយាមនឹងលះដែរចូលកលះបានចូលការកលះមិនតបាទកណាពេលលះមិនបានកណាយកសភិនធនមករៀនមកសុខធម៌អញ្ចឹងទៅក៏អាចជួយបានតបថាជួបអ្នកដែលមានបញ្ហានឹងប្រហែលប្រហែលគ្នានឹងច្រើនដែរយកខ្លះកូនស្លាប់អញ្ចឹងណាញោមណាហ្នឹងហើយអាម៉ាឲ្យយោបល់មានមិត្តភក្តិអាម៉ាមួយនៅអេអូរងអើកូនច្វាយសក់ហើយគេហ៊ានបកែជាអកុសលកុសខ្យល់ហើយទៅងូតទឹកដល់ទៅងូតទឹកវាមិនហ្មងញោមស្លាក់ខ្យល់ស្លាប់ហ្មងហើយអាយុប្រហែលជិត30ហើយកូនគេស្អាតផងហើយតាមម៉ែនោះដេកយំស្ដាយកូនគាត់ថាំងបើដឹងឆាប់ងាប់ចឹងឲ្យមកបួសបាត់ហើយបាត់នឹងងាប់បាត់ហើយអឺថ្មឲ្យយោបល់អញ្ចឹងអឺនៅក្នុងធម៌លោកថាបើទោះជាយើងយំសោកបោកខ្លួនអីមិនសួរថាខ្មោចនឹងដឹងហ្នឹងញាតិញោមដឹងហ្នឹងអត់ដឹងហ្នឹងហើយបើគាត់ដឹងទៅទៀតក៏គាត់មិនសប្បាយចិត្តដែរមែនទេញាតិញោមណាហ្នឹងហើយជាបាននៅក្នុងធម៌ហ្នឹងលោកឲ្យមានធ្វើតក្កណានុបទានអាត្មាចង់ឲ្យយើងឧទាហរណ៍ថាបើមានលុយមានកាក់អីច្រើនណាធ្វើបណ្ណាល័យមួយដាក់ឈ្មោះទឹះជូនអញ្ចឹងតើបើគ្មានលុយច្រើនទេធ្វើទូមួយទិញដាក់សភៅអីចឹងក្នុងបណ្ណាល័យហ្នឹងដាក់ទឹះជូនធ្វើផ្លូវទៅជីកស្រះចឹងដាក់ទៅនៅពេលដែលយើងនឹកដល់ប្តីនឹកដល់កូនហ្នឹងយើងនឹកដល់អីគេនឹកដល់សមិទ្ធផលដែលយើងបានធ្វើជំនួសដោយគ្រាន់តែយើងសោកស្ដាយទៅជារឿងសប្បាយចិត្តថាអូអញបានធ្វើនេះជូនគាត់អញ្ចឹងណាអាហ្នឹង replacement ណា feel អាហ្នឹងយើង replacement feeling ដែលយើងដូចថា sad ណាដោយគ្រាន់តែកុំឲ្យតែស្ដាយរឿងដែលគាត់ចែកឋានទៅវាទៅជារឿងសប្បាយចិត្តអូអញបានធ្វើនេះជូនគាត់អញបានធ្វើនេះជូនគាត់អាហ្នឹងឯងជាអត្តន័យនៃការធ្វើបុណ្យតក្កណានុបទានហ្នឹងគឺថាធ្វើបុណ្យដើម្បីឧទ្ទិសជូនគាត់ហើយយើងក៏បានដោះខ្លួនយើងពីសេចក្តីទុក្ខនឹងដែរអញ្ចឹងហ្នឹងណាហ្នឹងហើយអនុមោទនាមានអីទៀតទេញាតិញោមអរញោមសួរបាទបាទគឺថាដែលប្រគុណមកខ្ញុំមកវត្តចឹងប្រគុណគឺថានៅតែក្នុងវត្តស្ដាប់ធម៌ទេសនាចឹងប៉ុន្តែដល់ប្រទេសទាំងក្រៅនេះឈរនិយាយគ្នាសប្បាយចឹងប៉ុន្តែក៏សល់តែគេបានមកវត្តហ្នឹងតែប្រគុណណាស់ដែលជួយអូអេបានប៉ុនហ្នឹងបានមកដល់វត្តហ្នឹងអត់ប៉ុនទៅណាបាត់ហើយប៉ុន្តែប៉ុនស្មើមិនស្មើអីមិនដឹងឯណាញោមណាហ្នឹងហើយបើញោមប្រុសមិនថានៅស្រុកអកៀងមិននៅស្រុកខ្មែរទេទៅរោងបនភិកច្រើនដូចឃើញតាឃើញតាញោមស្រីមិនដឹងញោមប្រុសទៅណាអីគេញោមប្រុសច្រើនណាស់
ចឹងបាននៅតាមតោតាំងសតទេពអប្សរមកវិមាន1000ទេបុត1ក្រអឺបើអានឹងនៅអីអាត្មាលើករឿងនៅកំពង់សោមមួយប្តីនឹងផឹកស្រាអើយផឹកប្រពន្ធម៉ែក្មេកជួយមិនបានមិននឹងធ្វើម៉េចអស់តម្រេះគាត់ធ្វើបលិះហើយគង់គាត់មានមិត្តភក្តិផឹកច្រើនណាញោមចូលអស់តម្រេះគាត់មិននឹងធ្វើម៉េចគាត់បើកធរស្ដាប់បើកធរចោលនៅក្នុងផ្ទះហ្នឹងហើយប្តីមកពីផឹកវិញអួបនួអញ្ចឹងទៅលឺធរទេឯងកាលនោះលោកគ្រូប៊ុនសវងទេពីរឿងសត្វសណក់អឺខូសកៈសេដ្ឋីញោមធ្លាប់ស្ដាប់ហេឡងាយថាកាលនោះខោសកៈកុមារកើតជាសណក់ហើយបំរើព្រះបជិកពុទ្ធទៅហើយព្រះបជិកពុទ្ធហោះទៅព្រៃបាត់ទៅសណក់នឹងអាឡោះអាឡ័យលោកពេកគាំងបេះដូងបែកទ្រូងស្លាប់ទៅហើយក៏ទៅកើតជាទេវបុត្រហើយលោកគ្រូថាណែណែឆ្កែគេធ្វើបុណ្យបានឡើងឋានសួគ៌ណាយើងមនុស្សប្រយ័ត្នចាញ់ឆ្កែគាត់នឹងស្ដាប់បានពាក្យហ្នឹងណាញោមគាត់ថាណែគេឆ្កែគេធ្វើបន់បានឡើងឋានសួគ៌ឯងមនុស្សប្រយ័ត្នចាញ់ឆ្កែគាត់ថាអើអញចាញ់ឆ្កែមែនឈប់ឈប់ឈប់អឺផឹកស្រាពីថ្ងៃហ្នឹងទៅហើយគាត់ចាប់ផ្ដើមស្ដាប់ធម៌គាត់ចាប់ផ្ដើមប្រមូលលុយប្រមូលកាក់បើកវិទ្យុផ្សាយធម៌នៅកំពង់សោមហ្នឹងហ្មងនិស័យវាអត់អត់តាន់ដល់ហើយញោមដល់ពេលដល់អាសវឹងក៏យល់ធម៌ដែរហើយគាត់ចាប់ផ្ដើមផ្សាយធម៌ពីនងមករហូតមកអញ្ចឹងបដើអញ្ចឹងណាញោមណាវិញក្នុងរឿងត្រៃដកមានសម្ដែងប្រពន្ធនឹងទូលបាយយកទៅឲ្យប្តីទៅភ្ជួរស្រែតាំងពីយប់ញាតិញោមធ្លាប់នៅស្រែដឹងណាញោមណាដឹងហើយម៉ោង9ព្រឹកទូលទៅជួបលោកកំពុងបិណ្ឌបាតអញមិនដែលបានធ្វើបុណ្យអីសោះហ៎មើលទៅដាក់បាតតែប៉ុន្តែដាក់បាតទៅវាអត់បាយវិញណាញាតិញោមអត់បាយប្តីអត់សិនទេតាដាក់បាតអើយហួចវឹកវឹងមកផ្ទះវិញតែមិនញាតិញោមដាំបាយសោះម៉េចទូលទៅវាមកមិនដប់ហើយប្តីនោះអត់តែពីព្រឹកណោះឈប់ជួដាក់ដោះគូអង្គុយក្រោមដើមឈើម្ដងប្រពន្ធថាអញវិវរហើយពេលនេះឥឡូវញាតិញោមធ្វើម៉េចទៅញាតិញោមមើលដើម្បីកុំឲ្យមានរឿងមកញាតិញោមអូណែណែញោមនេះដឹងអ่ะអូអត់ហ៊ានទៅក្បែរញាតិញោមតាំងពីចងាយទៅដីមកស្រែអញ្ចឹងហ្មងដល់ហ่ะថាអូយបងហើយជូនបនជូនកសលផងបាយបានប្រគេនលោកម្ដងហើយបានយឺតនឹងដល់ពេលគេជូនបនហ្នឹងប្តីនឹងថាម៉េចញាតិដល់តែជូនបនសាទូរួចខ្លួនបើអត់សាទូអេអាហ្នឹងគឺបាបគេទៅយើងបានបនហើយហើយអញ្ចឹងហ្នឹងណាបើជូនបនហើយអត់យល់មានទឹកខ្មែរយើងអីប្តីប្រពន្ធនសាទៅវត្តទៅវាធ្វើបន់អញ្ចឹងញាតិញោមដល់ពេលមកផ្ទះវិញអញ្ចឹងដូចថាចង់ឲ្យប្តីបានបន់ដែរអញ្ចឹងម៉ងតាវាសុំជូនបន់ជូនកសលអនុមោទនាបន់ខ្ញុំទៅវត្តទៅនេះទៅនោះអីអញ្ចឹងទៅប្តីនោះថាអាវ៉ាអាវ៉ាយកក្រងមកដាក់បន់មកហើយបានទេហ្នឹងបានទេញាតិញោមអត់បានទេអត់បានទេអានឹងរឿងបញ្ជោះផ្សោកវិញញោមណាហ្នឹងអញ្ចឹងយើងទ្រាំណាស់ហើយយើងដឹកនាំគាត់តាមកលៈទេសៈទៅបនិស័យមានក៏បានធ្វើបន់ធ្វើទានអញ្ចឹងហ្នឹងហើយខ្ញុំមានអីទៀតទេញាតិញោមបើណាញាតិញោមប្រុសសួរហើយឪពុកនឹងអត់មានលេខលបែងទេក៏បាត់តែមានប្រហមទៅវត្តទៅហើយកូននឹងខំរកស៊ីមិននឹងធ្វើយ៉ាងម៉េចឲ្យបានមិនឆ្លប់លេខលបែងជំពាក់គេសុខជាគ្រប់កូននឹងតែខំធ្វើសោះហ្នឹងហើយមិននឹងទេប្រវត្តិយ៉ាងណាដើម្បីជួយម្ដាយនឹងឲ្យបានណារួចពីទៅនឹងបាទសូមព្រះជួយជួយដោះស្រាយអីធ្ងន់ធ្ងរណាស់នេះញោមហើយអារឿងលបែងហ្នឹងពិបាកមែនតើញោមអាត្មាមានសាច់ញាតិដែរអូញោមស្រីដែរញោមអលបែងមិនដឹងថាប្អូនព្រះអង្គណាជួយគាត់រួចទេ
គាត់ពេលគាត់ចាស់ទៅគាត់ឈឺទៅគាត់ផ្ដាំកូនថាអញបើអញងាប់ទៅដាក់បៀមហូក្នុងមឈូសផងអញ្ចឹងហ្មងហ៎យមហ៎អាយអូមិនដឹងថាព្រះណាប្រោះបានទេយមហ៎បានមានវិធីដែរឧទាហរណ៍ដូចសម្ដេចជួនណាតអញ្ចឹងញោមប្រុសលោកផឹកស្រាហើយលោកជាស្ដេចសង្ឃហើយឪពុកផឹកស្រាវាដូចមិនតំណងមែនទេយមតាអញ្ចឹងលោកប្រឹងថាប្រុសគេបានរាប់រយអ្នកប្រុសញោមខ្លួនឯងប្រុសមិនបានមិនដឹងលោកមិនដឹងធ្វើម៉េចលោកក៏អញ្ជើញញោមប្រុសមកពីស្រុកមកលេងឲ្យនៅស្រុកចាប់ដើមឲ្យដើរជាមួយអ្នកបុណ្យអ្នកទានអញ្ចឹងអ្នកញោមទៅណាទៅជាមួយគេទៅណាទៅជាមួយគេដល់គេអត់ផឹកខ្លួនឯងហ្នឹងមិនអីយេញោមយូរយូរទៅវាឆ្លងណាតែអូផឹកទៅវាអៀនវាខ្មាស់គេមិនផឹកគេក្មេងជាងឯងផងអីអីអញ្ចឹងទៅអាហ្នឹងឥទ្ធិពលនៃការសែបគប់ហ្នឹងក៏ជួយដែរឧទាហរណ៍ដល់បើគាត់នៅកន្លែងហ្នឹងហើយសិតតែអ្នកពាត់វងបាំងផ្លិតរាល់ថ្ងៃទៅយើងទាញមិនក៏មិនបានដែរមែនទេញាតិញោមណាចឹងតលរោកន្លែងណាមនុស្សដែលផុតពីអាកន្លែងចឹងចឹងទៅគាត់អត់មានគ្នាទៅក៏គាត់អាចជួយបានដែរបើមិនថានៅកន្លែងហ្នឹងហើយមិនដឹងដកធ្វើម៉េចទេមានតែដកខ្លួនគាត់ចេញមកពីកន្លែងហ្នឹងចឹងហ៎ញោមណាហ្នឹងហើយអាត្មាមិនដឹងថាមានអីទៀតក្រៅពីហ្នឹងទេញោមហ្នឹងហើយអនុមោទនាអីហើយសោកខ្ញុំឥឡូវពុកម្ដាយនៅឯអត់ទេពួកគាត់នៅតែចង់ឲ្យគាត់ស្ដាប់ថាហេតុតើពាក្យតបស្នងសោកគាត់ណាញោមអូនៅនឹងឯងហេបានកូនល្អឯងកូនចេះមកចូលវត្តចូលវាណាញោមហ្នឹងឯងដឹងគុណពុកម្ដាយពេលថាកំចាត់ចំណាត់ថ្នាក់ការដឹងគុណហ្នឹងវាជាពីរចំណាត់ថ្នាក់ចាស់ចំណាត់ថ្នាក់ទី1ទំនុកបំរុងបាយទឹកនំចំណីកុំឲ្យគាត់បាក់ចិត្តអីអីចឹងណាទួនទី5នៅក្នុងសង្គីលកសោតហ្នឹងអញ្ចឹងមានមានញាតិញោមមានមានខ្មែរយើងចូលចិត្តថាកូនប្រុសដើមទ្រូងមានញាតិញោម5ហាត់ញោមវាស់មកបានមានញោមអត់បានមួយហាត់ទេញោមហ៎ជឿធ្វើម៉េចបាន5ហាត់ហ្នឹងបើអោក៏មានដែរនេះនៅក្នុងអត្តន័យចាស់បូរាណហ្នឹងសំដៅទៅលើវត្តពុនឬក៏ជីវរនេះ5ហាត់ដើម្បីរុំខ្លួនចិត្តហ្នឹងណារុំដើមទ្រូងចិត្តដែរញោមណាអញ្ចឹងពីដើមវាអត់មានសាលារៀនអត់អីហ្នឹងតើអ្នកបានមកបួសមករៀនសូត្រចេះដឹងទៅមានដូចថាដឹងខុសដឹងត្រូវអញ្ចឹងទៅបានថាកូនប្រុសដើមទ្រូង5ហាត់អញ្ចឹងហើយប៉ុន្តែឥឡូវនេះមានពីណាបានមកបួសគ្រប់គ្នាមែនទេញាតិញោមណាហើយចេះឲ្យគ្នាបានប៉ុន្មានហាត់ទៅចុះញោមអញ្ចឹងនិយាយពីតួនាទីរបស់កូនវិញណាមាន5ជាមួយនឹងឪពុកម្ដាយទី1ចិញ្ចឹមគាត់ទី2ជួយធ្វើការងារជួនកាលខ្លះកូន8 9នាក់ចុងក្រោយម៉ែឪដាំបាយហូបបោកគក់ខ្លួនឯងដដែលទេណាអត់មានពីណាមកជូនជួយទេណាចឹងហ្នឹងបានជួនកាលទៅចេះតែហុចលុយហុចតាក់ទៅហើយនៅណាឆ្ងាយចឹងទៅជាពិសេសស្រុកអាកៀងនេះមែនទេញោមណាដល់ថ្ងៃមិនសូវបានមកក្បែរម៉ែឪឯងទី2ទី1ជួយជូនលុយជូនកាក់ជូនបាយជូនទឹកទី2ជួយធ្វើការងារគាត់ទី3ថែអាសាពូជពងវងតកូលកុំឲ្យខូចឈ្មោះដល់ម៉ែឪជាប់គុកជាប់ច្បាក់ទៅយកម៉ែយកឪទៅជាប់គុកដែរហ្នឹងដល់ទី4ត្រូវចេះថែអាសាគេមរតកឪពុកម្ដាយកុំឈ្លោះគ្នាដោយសារគេមរតកនៅស្រុកនេះមិនសូវអីទេមែនទេញាតិញោមណានៅស្រុកខ្មែរមានបញ្ហាប្តឹងផ្ដាល់គ្នារឿងគេម៉ែចាយឲ្យស្មើគ្នាដល់ទី5ពេលម៉ែឪស្លាប់ទៅកូនត្រូវអីគេត្រូវធ្វើតេកណានុពទានទៅជួយគាត់មិញមានមិនមិញទួលនីតិកូន5មានអីខ្លះមិញញោមអាថ្លាសួរឡើងវិញទី1គាត់ប្រគងជួយគាត់គង់ចាំឪពុកម្ដាយទី2ជួយធ្វើការងារទី3អូថែសាវងតកូលទី4ថែសាគេមកដាក់ទី5ទៅបងអូប្រឡងជាប់ហើយញាតិញោមយ៉ាងបានហើយអាចចាប់ធម្មទេសនាបានអញ្ចឹងទួលនីតិ5ហ្នឹងប៉ុណ្ណឹងព្រះអង្គសម្ដែងថាបើទោះជាកូនជាស្ដាច់ផែនដីហើយលើករាជនឹងឲ្យម៉ែឲ្យឪក៏ឈ្មោះថាមិនទាន់បានតបស្នងសងគុណម៉ែដែរមិនទាន់បានតបស្នងសងគុណឪដែរពីព្រោះ
มันอาจสร้างรู้ได้มันยังไงโยมนะมันอาจสร้างจักบ้านป้องสมดายตึมมากำรัดเตี้ยท้าบ้าម៉ែឪមិនតាន់មានសិលមិនតាន់មានសធាតែដឹកនាំឲ្យគាត់មានសធាមិនតាន់ដូចថាគាត់មិនតាន់យល់ដឹងល្អអក្រក់បាបបុណ្យអីទេអូយម៉ែអើយស្ដាប់ធម៌អីអីចឹងទៅណាឲ្យមានសធាបើមិនតាន់មានសិលអីគេឲ្យមានសិលបើមិនតាន់ដូចថាគាត់កំណាញ់ទេដឹកនាំឲ្យគាត់ចេះបរិច្ចាគទានបើគាត់មិនតាន់មានបញ្ញាឲ្យគាត់មានបញ្ញាព្រះអង្គថានឹងតលកូនបានដឹកនាំម៉ែនឹងឲ្យបានសាងគុណធម៌ទ្រព្យសម្បត្តិខាងក្នុងហ្នឹងជូនលុយជូនកាក់ជាទ្រព្យសម្បត្តិខាងអីញាតិញោមខាងក្រៅដល់ដឹកនាំឲ្យគាត់យល់ដឹងមានបញ្ញាជាទ្រព្យខាងក្នុងតោះឲ្យមានទ្រព្យខាងក្នុងហ្នឹងទើបឈ្មោះថាបានតបជាមួយនឹងពុកម្ដាយហ្នឹងប៉ុណ្ណឹងចុះអនុមោទនីអញ្ញោមអីគេបានលឺផងបងខ្ញុំខ្ញុំកាលសូមអរគុណចំពោះការជួយប្រកបមានទីនេះជាទីគោរពខ្ញុំកាលណាមានការបរំបន្តិចបន្តួចចំពោះយុវជនចំនួនក្រោយរួមទាំងកូនកណាផងតើយើងមានមធ្យោបាយយ៉ាងម៉េចដើម្បីជួយចំការទៅដូចកាលណាខ្ញុំសឹងមានកូនច្រើនហើយដល់ពេលកូនអត់ដឹងការសរីអីចឹងបងអត់ហើយអត់ដឹងអំពីនេះចឹងហើយភាសាខ្មែរក៏យើងមិនសូវច្បាស់ម្ល៉េះក៏អត់ចេះហ្នឹងហើយតែចឹងអត់មានអង់គ្លេសហ្នឹងហើយចឹងទៅមានការចង់ជួយកូនឲ្យកូនបានយល់ពីតកអីចឹងទៅហើយចង់ឲ្យទៅគឺថាថ្ងៃមុខទៅកូនបានយល់ពីគុណបនអីចឹងយ៉ាងណាបាទខ្ញុំកាលណាមិនថាតកូនកាលណាទេគឺថាមានកូនបាទកូនចាយរបស់ការស្រុកនេះហ្នឹងហើយបាទអីចំនួននឹងល្អមានមធ្យោបាយដើម្បីគឺថាជួយសម្រួលបងជួយការទៅទេសនាជាភាសាខ្មែរអត់ដឹងហ่ะបាទបាទក្រាមនេះក៏បងទៅពួកយើងចាស់ចាស់ចរន្តនេះគណៈនេះថាយើងបានរៀនសូត្រចំក្រោយចង់ឲ្យកូនបានយល់បានជំរាបបាទបាទបាទអឺអឺបាទបាទអឺពីងាយមិញបានចែកជាមួយលោកគ្រូហើយនឹងប្រសងនឹងវត្តនឹងដែរថាមួយចំនួនញោមអឺខនបាដោយសារមានបានយើងបានជាប់ពីខ្មែរមកណាហ្នឹងហើយអឺហើយនឹងមានបងប្អូនអីចឹងចូលវត្តចូលវត្តអាម៉ាដើរមើលទៅតាម state មួយមួយហ្នឹងនឹកសង្វេករឿងក្មេងជំនាន់ក្រោយនឹងហ្មងសង្វេកត្រង់ថាយើងមកសោតធัวបល័យនិយាយខ្មែរហើយវាស្ដាប់មិនបានអាត្មាតាអូអាចមួយជំនាន់ពីរជំនាន់ទៀតអាចអស់មនុស្សចូលវត្តអញ្ចឹងបានអាត្មានឹកថាបើប្រសងតាមវត្តមានចំណេះភាសាអង់គ្លេសអីនឹងសំរុំលំមអាចមានឱកាសបន្តទៀនអីចឹងនិយាយជាភាសាអង់គ្លេសអីចឹងខ្លះខ្ញុំបើស្រីលង្កាគេធ្វើរៀងគ្រាន់បើញាតិញោមដោយសារពិធីកម្មគេធ្វើជាភាសាអង់គ្លេសបណ្ដោយតាំងពីនិយាយអញ្ជើញញាតិញោមប្រគេនចង្ហាន់លោកអញ្ជើញញាតិញោមនមស្ការបរតនត្រៃសោធរអីហ្នឹងគឺថាតាំងជនជាតិគេតាំងជនជាតិយើងនិយាយស្ដាប់ជាភាសាអង់គ្លេសហ្មងដល់អញ្ចឹងជនជាតិក៏អាចស្ដាប់បានកូនចៅដែលមកហ្នឹងក៏ស្ដាប់បានដែរដោយសារគេធ្វើជាភាសាអង់គ្លេសហ្មងប៉ុន្តែយើងធ្វើអញ្ចឹងវាមិនបានញាតិញោមស្ដាប់អត់បានវិញញាតិញោមយើងសម្បូរតែចាស់ចាស់វិញអញ្ចឹងបានអាត្មាថាបើតាមវត្តហ្នឹងមានប្រសងដែលចេះភាសាហ្នឹងអាចជួយចម្លងដល់ពួកវាបានច្រើនខ្ញុំគណថាភាពធ្លាប់នៅក្នុង Facebook ហ្នឹងធ្លាប់គេសុំស្នើឲ្យធ្វើជាភាសាអង់គ្លេសថ្មាត់ធ្វើជាសភៅទូចនឹងបានមួយដែរជាភាសាអង់គ្លេសណាញាតិញោមហ្នឹងថាផងត្រឡប់ទៅវិញហ្នឹងធ្វើធៀមបោះសភៅហ្នឹងហើយនឹងថ្ងៃមុនជួបលោកគ្រូយុនសេងយាតនៅលូវែលលោករៀននៅសាកលវិទ្យាល័យ Harvard ហ្នឹងសំណូមពរថាលោកគ្រូត្រឡប់ទៅវិញត្រូវធ្វើវីដេអូជាភាសាអង់គ្លេសដើម្បីជួយក្មេងដែលមិនចេះភាសាមិនចេះភាសាខ្មែរអាត្មានឹងបងធ្វើបានប្រមាណដែរ4 5 6คลิปដែរធ្វើទៅតតបតប់អីចេះតែធ្វើដែរណាញាតិញោមណាអឺមួយវឹកហាត់ខ្លួនឯងផង2
វាបានអ្នកដែលមិនសូវចេះស្ដាប់ខ្មែរហ្នឹងបានស្ដាប់ផងឃើញគេមើលច្រើនដែរគេគេមើល2 30000 4 50000អ្នកដែរតាញាតិញោមនិយាយអង់គ្លេសខ្លីៗតិចតិចហ្នឹងណាហ្នឹងហើយអូហ្នឹងហើយនិយាយអង់គ្លេសតាក់តុកបតាក់តុកហ្នឹងមិននៅនេះយូរតិចគ្រាន់បើតិចញោមបើអាមេឌៀនឹងវាជួយយើងដែរណាញាតិញោមណា Facebook អីអីហ្នឹងអញ្ចឹងបានគ្រាន់តែថាសូមឲ្យប្រសង់នៅនេះក្ដីនៅខ្មែរក្ដីដែលចេះហ្នឹងជួយបច្ចេកតិចតិចចឹងហ៎មួយខ្ញុំគាត់ថាភាពឃើញថានៅលើឆាកអន្តរជាតិភាគច្រើនឃើញតែលង្កាឃើញតែទីបេអីចឹងហ៎ញោមណាប៉ិនដល់ប្រសង់ខ្មែរញាតិញោមឃើញហ៎អត់សូវឃើញហ៎ហើយចឹងអានឹងបានថ្មពុះពីលុះលៀងថាទៅវិញនឹងប្រាំងធ្វើខ្លះទៅជាភាសាអង់គ្លេសខុសត្រូវអីចឹងទៅគោចេះតែប្រាំងទៅណាហ្នឹងហើយមានតែចឹងហើយគុណចាស់ព្រះអង្គគ្រូនៅនេះលោកនៅនេះយូរហើយជួយអញ្ចឹងតែ20ឆ្នាំទៀតហ្នឹងហើយអញ្ចឹងឯងញាតិញោមណាហើយញាតិញោមនៅផ្ទះហ្នឹងនិយាយខ្មែរនិយាយអីជាមួយគេហ្នឹងតែដើម្បីឲ្យគេបានស្ដាប់ភាសាខ្មែរយើងបានច្រើនផងណាញាតិញោមណាអរអនុមោទនា